មនុស្សបីនាក់បាត់បង់ជីវិតនិងបីនាក់ទៀតត្រូវបញ្ជូនទៅមន្ទីរពេទ្យព្រោះផឹកទឹកដោះគោក្រឡុកដែលផ្ទុកបាក់តេរីលីស្តេរីហេតុការណ៍នេះបានកើតឡើងនៅក្នុងហាងហ្វ្រូហ្គលនៅរដ្ឋវ៉ាស៊ីនតោនចាប់ពីខែកុម្ភៈទី28ដល់ខែកក្កដាទី22ដោយសារតែបុគ្គលិកលាងម៉ាស៊ីនការ៉េមសម្រាប់លីជាមួយទឹកដោះគោក្រឡុកមិនស្អាតជាក់ស្ដែងហាងអាហារខាងលើបានឈប់ប្រើប្រាស់ម៉ាស៊ីនរបស់ខ្លួនតាំងពីដើមខែសីហា
ហើយពួកគេនឹងបញ្ឈប់ការលក់ទឹកដោះគោក្រឡុកដែលប្រាការ៉េមគ្រប់សាខាទាំងអស់នឹងតេរោគមេរោគជាមុនសិនមែនទែនទៅបាក់តេរីលេស្តេរីអូស៊ីសមិនសូវបង្កគ្រោះថ្នាក់ធ្ងន់ធ្ងរនោះទេប៉ុន្តែវាបង្កហានិភ័យសម្រាប់អ្នកដែលមានប្រព័ន្ធភាពស៊ាំចុកខ្សោយជាពិសេសមនុស្សចាស់លើអាយុ 65ឆ្នាំអ្នកមានផ្ទៃពោះនិងទីរក់ទើបនឹងកើតជារៀងរាល់ឆ្នាំមានមនុស្សប្រហែល265ដល់2061មានអ្នកឆ្លងបាក់តេរីលីស្តេរីជិត2000អ្នកចំណែកឯតួលេខសរុបវិញគឺ85,600ដល់7អ្នកឯណោះបើយោងតាមCDC រោគសញ្ញាទូទៅនៃការឆ្លងបាក់តេរីរួមមានគ្រុនក្តៅប្រកាច់ឈឺក្បាលខ្សោយសាច់ដុំបាត់បង់តុល្យភាពកឹងនិងច្របូកច្របល់ទន្ទឹមនេះនៅក្នុងខែកុម្ភៈក្រុមហ៊ុន Fresh Addition Food Group LLC បានប្រមូលមកវិញនៅផលិតផលអាហារជាង400ដែលត្រូវបានបំពុលដោយលីស្តេរីផងដែរសូម្បីតែការពីឆ្នាំ2022ក៏មានមនុស្សពីរនាក់បានស្លាប់បន្ទាប់ពីឆ្លងមេរោគលីស្តេរីពីក្នុងកញ្ចប់បន្លែដូចគ្នា